Today I'm gonna try help my mommy to make pork chop, and it's also my favorite. សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយខ្ញុំធីតាថ្ងៃនេះយើងខ្ញុំសូមបង្ហាញពីវិធីធ្វើម្ហូបរបស់យើងខ្ញុំដែលហៅថាបាយសាច់ជ្រូកពោកឆាប់ដែលគ្រឿងផ្សំរបស់យើងខ្ញុំគឺមានសាច់ជ្រូកជាប់ឆ្អឹងចំនួន2គីឡូ4ផោនហើយនឹងអំបិលហើយនឹងស្ករហើយនឹងទឹកត្រីហើយនឹងទឹកប្រេងខ្យងហើយនឹងទឹកស៊ីអ៊ីវហើយជាពិសេសជាងនោះទៀតនោះគឺនឹងខ្ញុំមានគល់ស្លឹកគ្រៃគល់ជីវ៉ាន់ស៊ុយហើយនឹងខ្ទឹមសយើងបុកចូលគ្នាឲ្យម៉ដ្ឋដើម្បីឲ្យមានក្លិនឈ្ងុយល្អអូខេឥឡូវនេះនាងខ្ញុំនឹងចាក់សាច់ចូលចានធំដើម្បីប្រឡាក់ចូលគ្នាហើយរួចហើយនាងខ្ញុំចាក់អំបិលអំបិលនាងខ្ញុំដាក់ចំនួន1ស្លាបព្រាបាយស្ករស3ស្លាបព្រាបាយអានទឹកត្រី2ស្លាបព្រាបាយទឹកប្រេងខ្យង2ស្លាបព្រាបាយហើយនឹងទឹកស៊ីអ៊ីវ2ស្លាបព្រាបាយហើយនឹងគល់ស្លឹកគ្រៃនឹងជីវ៉ាន់ស៊ុយនឹងខ្ទឹមសដាក់ចូលគ្នាដែរព្រោះហើយយើងចាប់ដើមច្របល់ចូលគ្នារួចហើយយើងច្របល់វាឲ្យចូលជាតិមុននឹងយកទៅអាំងឬក៏ចៀនបន្ទាប់ពីយើងប្រឡាក់សាច់រួចហើយទុកវាចំនួនប្រហែលជា30នាទីរួចហើយចាប់ដើមធ្វើទឹកត្រីវិធីធ្វើទឹកត្រីរបស់នាងខ្ញុំគឺមានស្ករកន្លះចានទឹកត្រីកន្លះចានហើយនឹងទឹកចំនួន1កែវ2ខាប់រួចហើយយកវាទៅដាំឲ្យពុះចំនួន5នាទីឥឡូវនេះនាងខ្ញុំចាក់ទឹកត្រីចូលក្នុងចានទុកឲ្យវាត្រជាក់បន្តិចរួចហើយនឹងដាក់ទឹកខ្មេះចូលហើយបើបងប្អូនចូលចិត្ត
tấm chân trăm bằng bóng ai thay một tấm chân trăm tạm bằng bóng cho chất So this is how it turned out. Looks good, I gotta say. Let's first wanna cut off the meat. It's a little hard and thick. Now I'm gonna switch to the screw for safety precautions. Then get some of that egg. I'm trying to get any egg, but I'm gonna try it now. It's cool. Let's see. You get like this up. That okay? Very good.